ខ្ញុំបាទមកចាស់សំលឹកកម្បងអញ្ជលីនមស្ការទីដៃចម្ពោះចំបៃនៃមត្រៃរតដោយសក្តិក្រុកក្តីកក្រែនកំពង់កពូជាបន្តរទៀតនេះខ្ញុំបកករណានឹងបានលើកនៅជាដកជាបន្តរទៀតឈ្មោះថានខត្តជាដកនៅក្នុងការណោះព្រះសមាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់គង់នៅក្នុង វត្តជេតពុនជារាមរបស់អនាថបណ្ឌិកសេដ្ឋីទីក្រុងសាវត្ថីនៅក្នុងការណោះឯងមានតកោមួយដែលរស់នៅជនបទនៃនគរសាវត្ថីតកោនោះមានកូនប្រុសមួយដែលធំពេញកម្លោះតកោនោះបានចូលទៅស្ដីដណ្ដឹងតកោដទៃទៀតនៅក្នុងនគរសាវត្ថី ដែលមានកុមារិកាជាទីស្រឡាញ់ពេញចិត្តរបស់កុមារដែលជាកូនប្រុសរបស់តកោនឹងឯងអ្នកទាំងពីរទាំងឪពុកម្ដាយទាំងកុមារនិងកុមារិកានឹងក៏បានយល់ព្រមគ្នាថាកំណត់យកថ្ងៃនេះជាថ្ងៃល្អជាថ្ងៃសិរីសួស្តីនឹងបាននាំកុមារិកានឹងទៅកាន់តកោខាងកុមារខាងដែលជន់បាត់ឯណោះ នៅពេលដែលត្រឡប់ទៅវិញឪពុកម្ដាយខាងកុមារនឹងក៏ជាអ្នកដែលមានភាពស្និទ្ធស្នាលគ្រប់ទៅចំពោះអាជីវៈដែលជាអ្នកបួសក្រៅសាសនាម្នាក់គាត់បានយករឿងនឹងទៅប្រាប់ទៅនឹងអាជីវៈនឹងអាជីវៈនោះបានស្ដាប់រឿងរ៉ាវនឹងហើយក៏កើតការអាក់អន់សពុនចិត្តខឹងក្រោធទៅថាយើងជាអ្នក ដែលតកោនឹងគោរពរាប់អានមានកិច្ចការងារអីតែងតែប្រាប់តែងតែសួរយើងតែពេលនេះមិនប្រាប់យើងមិនសួរយើងបែរជាទៅធ្វើកិច្ចការងារដតីហើយទើបមកប្រាប់យើងក្រោយដល់ពេលបរោះនឹងសួរថ្ងៃដែលខ្លួនកំណត់ដើម្បីទទួលកុមារការនឹងជាថ្ងៃល្អដែលអត់អាជីវៈនឹងដឹង ថាថ្ងៃល្អប៉ុន្តែខឹងក្រោធប្រាប់ថាថ្ងៃហ្នឹងມັນជាថ្ងៃល្អទេអ្នកទាំងឡាយក៏បីដូរថ្ងៃហ្នឹងតែថ្ងៃដូចតែចឹងទៅចំណែកឪពុកម្ដាយខាងកុមារិកាដែលនៅក្នុងនគរសាវត្ថីបានរៀបចំទទួលនៅឪពុកម្ដាយខាងកុមារដែលនៅជនបទហ្នឹងអត់ឃើញទៅចឹងទៅក៏បានលើកផ្សំគុំ កុមារិកានឹងឲ្យទៅកោដតីបានជាស្វាមីភរិយាចឹងទៅថ្ងៃក្រោយមកទៀតដល់ពេលកំណត់តាមពាក្យរបស់អាជីវៈដែលបានប្រាប់បានណែនាំថាជាថ្ងៃល្អនឹងទៅបរោះហ្នឹងក៏នាំកូនរបស់ខ្លួនចូលទៅទទួលកុមារិកាហ្នឹងនៅពេលដែលចូលទៅដល់ផ្ទះរបស់កុមារិកាហ្នឹងពពួកញាតិ របស់កុមារិកានឹងបាននាំគ្នាពោទាស់តេះឌីសັບគ្រប់បែបយ៉ាងថាជាអ្នកដែលមិនគោរពពាក្យសដីជាអ្នកដែលពូពាក្យមិនពិតមិនមានពាក្យសច្ចៈសັບគ្រប់បែបយ៉ាងថាបណ្ដិញបរោះនឹងកូនប្រុសរបស់ខ្លួនត្រឡប់មកកាន់ផ្ទះរបស់ខ្លួនមកវិញមករឿងរ៉ាវនឹងបានលឺទៅដល់ដល់ភិក្ខុទាំងឡាយភិក្ខុទាំងឡាយបាន យករឿងរ៉ាវហ្នឹងប្រជុំសន្តានាគ្នានៅក្នុងរោងធម្មសភានៅក្នុងការណោះព្រះសម្មាសម្ពុទ្ធព្រមបគ្រូព្រះអង្គទ្រង់យាងទៅដល់ព្រះអង្គសាក់សួរថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងប្រជុំសន្តានាគ្នាអំពីរឿងអីភិក្ខុទាំងឡាយនោះក៏បានទូថ្វាយព្រះសម្មាសម្ពុទ្ធបរមគ្រូថាបបិទ្ធ ព្រះអង្គបានចម្រើនខ្ញុំព្រះអង្គទាំងឡាយកំពុងតែប្រជុំសន្តានាគ្នាអំពីអាជីវៈដែលជាអ្នកធ្វើឲ្យខូចប្រយោជន៍តតកោទាំងពីរបានព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គស្ដាប់រឿងរ៉ាវនឹងទៅបានព្រះអង្គសម្ដែងថាអាជីវៈនឹងដែលធ្វើឲ្យខូចប្រយោជន៍តតកោទាំងពីរនឹងមិនត្រឹមតែបច្ចុប្បន្នទេសម្បីអតីតជាតិ កន្លងទៅក៏អាជីវៈនឹងជាអ្នកធ្វើឲ្យខូចប្រយោជន៍ដល់តកោទាំងពីរនឹងដែរព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គលើក្នុង
អតីតកាលព្រះបាទព្រហ្មទត្តសោយរាជ្យសម្បត្តិនគរពារាណសីនៅក្នុងកាលនោះនៃជ័យនគរពារាណសីមានតកោមួយដែលមានកូនប្រុសកុមារិកាដែលពេញរូបរាងហើយខ្លួនចង់បន្តពូជពងវងតកោរបស់ខ្លួនទៅក៏បានទៅស្ដីដណ្ដឹង កុមារិកាម្នាក់នៅក្នុងនគរពារាណសីអ្នកទាំងពីរក៏បានព្រមព្រៀងគ្នាទាំងតកោនៃកុមារិកានិងតកោនៃកុមារនិងព្រមព្រៀងគ្នាកំណត់យកថ្ងៃមង្គលមួយដើម្បីទទួលប្រពន្ធនៃពិធីមង្គលក្នុងតកោរបស់ខ្លួននៅក្នុងកាលនោះនៅពេលដែលត្រឡប់ទៅវិញបរិសុទ្ធដែលជាឪពុករបស់កុមារនឹង ជាអ្នកមានភាពស្និទ្ធស្នាលទៅនឹងអាជីវៈម្នាក់ដែលជាអ្នកបួសក្នុងក្រៅសាសនានឹងប្រាប់រឿងរ៉ាវនឹងទៅអាជីវៈទៅខ្ញុំបានចូលទៅស្ដីដណ្ដឹងកុមារិកាម្នាក់នៅក្នុងនគរពារាណសីឥឡូវនេះកំណត់ជើថ្ងៃនេះដើម្បីជាថ្ងៃដែលស្រីសួស្ដីអាជីវៈនឹងស្ដាប់លឺប៉ុណ្ណឹងខឹងអអន់សពុនចិត្តថាយើងជាធំនៅក្នុងតកោនឹងធ្លាប់ ចេញចូលធ្លាប់តកោនឹងគោរពពីមុនមកធ្វើកិច្ចការងារអីតែងប្រាប់តែងសួរយើងតែពេលនេះតកោនេះធ្វើកិច្ចការងារមិនបានប្រាប់មិនបានសួរយើងទេអញ្ចឹងក៏ជីវៈឆ្លើយថាថ្ងៃហ្នឹងមិនមែនជាថ្ងៃល្អទេអ្នកក៏ប៉ៃរើសថ្ងៃផ្សេងពីថ្ងៃហ្នឹងទៅបើមិនធ្វើដូច្នោះទេអ្នកនឹងវិនាសទ្រព្យសម្បត្តិបាត់បង់អាយុជីវិតអីផ្សេងផ្សេងចឹងទៅ ឪពុកម្ដាយដែលជាឪពុកម្ដាយរបស់បរិសុទ្ធនឹងជឿពាក្យរបស់អាជីវៈនឹងណែដែលជីវៈនឹងប្រាប់ថាជាថ្ងៃមិនល្អនាំឲ្យវិនាសទ្រព្យសម្បត្តិបាត់បង់អាយុជីវិតអីចឹងទៅក៏សួរអាជីវៈនឹងថាថ្ងៃណាជាថ្ងៃល្អអាជីវៈនឹងប្រាប់ថាថ្ងៃដទៃរាប់ទៅក្រោយពីរបីថ្ងៃទៀតទើបជាថ្ងៃល្អជឿតាមពាក្យអាជីវៈនឹងទៅមិនបាន ទៅទទួលកុមារិកាដែលខ្លួនបានស្ដីដណ្ដឹងឲ្យកូនប្រុសរបស់ខ្លួនទេឪពុកម្ដាយកុមារិកាដែលត្រូវបរិសុទ្ធស្ដីដណ្ដឹងហ្នឹងក៏បានរៀបចំចាំទទួលប៉ុន្តែអត់មានឃើញកូនកំឡោះទៅទទួលហ្នឹងបានផ្សំផ្គុំឲ្យអ្នកដទៃហ្នឹងរៀបអាពាហ៍ពិពាហ៍បាត់ទៅនៅក្នុងនគរពារាណសីក្រោយមកទៀតពី 3 ថ្ងៃហ្នឹងបានបរិសុទ្ធនឹងនាំគ្នាហែហោមច្រើនទៅចូលទៅទទួលកុមារិកានឹងប៉ុន្តែត្រូវពពួកញាតិរបស់កុមារិកានឹងពោទាស់តេះទៀលជេបន្តិចផ្ដាសាសពគ្រប់បែបយ៉ាងទាំងទៅព្រោះខាងឪពុកម្ដាយរបស់បរិសុទ្ធនឹងមិនបានគ្រប់តាមពាក្យប្រាប់ពាក្យណែនាំចឹងទៅនៅក្នុងកាលនោះមានបរិសុទ្ធម្នាក់ដែលជាបណ្ឌិតដែលជាអ្នក ឆ្លាតឆ្លៀសក្នុងកិច្ចការទាំងពួងបានចូលទៅឃើញរឿងរ៉ាវហ្នឹងក៏បានពូលណាពូលពាកពូលទៅប្រົບទៅចម្ពោះតកោទាំងនឹងនឹងអាជីវៈហ្នឹងឯងថាប្រយោជន៍រមែងកន្លងបងនៅមនុស្សល្ងងដែលរាប់អានអ្នកខត្តរិកព្រោះសក្តិចម្រើននៃប្រយោជន៍ឈ្មោះថាអ្នកខត្តរិកឯផ្កាយទាំងឡាយនឹងធ្វើអ្វីបាន នៅក្នុងពាក្យនោះបរិសុទ្ធជាបណ្ឌិតនឹងបានពោលទៅថាពពួកដែលអ្នកមិនឆ្លៀសមិនឆ្លាតជាអ្នកល្ងងនឹងចេះតែជឿទៅតាមពាក្យប្រាប់របស់អ្នកដទៃនឹងគេប្រាប់គេណែនាំចឹងទៅក៏ចេះតែជឿចឹងទៅព្រោះខ្លួននឹងជាមនុស្សល្ងងបើសិនជាខ្លួនឆ្លាតនឹងអត់ចេះតែជឿតាមពាក្យអ្នកដទៃគេប្រាប់គេណែនាំអីទេណែព្រោះ ការដែលខ្លួនជាបុគ្គលឆ្លាតនឹងគឺដឹងកិច្ចណាដែលគួរធ្វើកិច្ចណាដែលមិនគួរធ្វើប៉ុន្តែចម្ពោះបុគ្គលល្ងងដែលអាប់អាត់ប្រាជ្ញានឹងឆាប់ជឿណាគេប្រាប់ចឹងទៅឆាប់ជឿតាមគេចឹងទៅមិនបានគិតមិនបានពិចារណាដូចជាឪពុកម្ដាយរបស់កុមារដែលជឿពាក្យអាជីវៈនឹងធ្វើខាតប្រយោជន៍ត្រូវខាងតកោកុមារិកានឹងឯងពោទាស់តេះដៀសពគ្រប់បែបយ៉ាងចឹងឯង ចឹងបានបរិសុទ្ធជាបណ្ឌិតនឹងលោកពូថាថ្ងៃណាក៏ជាថ្ងៃល្អដែរមិនចាំបាច់តែកំណត់យកថ្ងៃនេះ
chưa từ lớp cài nè khát tà rắc ấy nó có ọt tê. Bố khả nà bà xanh chì bố côl đại bà bật là ô tà tàm. Phải cài về cha chất, bố côl nô án cứ rơ mênh châm ràn. Cài châm ràn nó thay nó có chì thay là ô đại bàn tái. Bà xanh chì bố côl nâng chưa từ nâng bà cài nè khát tà rắc chưa từ nâng mẹng côl bà nhẹ bà á bàn tái. Mình bàn bà bật ông bơ là ô tà tàm phải cài về cha chất. Từ rồi bật tùng vừa ở cỡ từ biệt biển ở đây sọc rồi bạp giáng anh ấn cứ bật côn năng ái chứ mùa tha rồi bật nữ ông bơ mình lõ nóm tục đọc luôn xong bây chỉ thằng ngày lõ cả đói có ai chụp tục rồi phải xem xin tới từ tam tùng vừa đọc luôn rồi bật chẳng chẳng bà rõ nước bàn bố bịa tràn tới trong bố ta cầu từng bì năng tha. Nè tặng lại nâng không thể chư. Nè khách ta rắc không thể chư. Rương ra tặng ọt nâng ấy có bây. Chỉ nè đàm miên bánh nha. Bị chà ra nà tơ nè khăn nông. Bà thô ta tàm bịa rà bọ nè prạch bánh đất. Đà ca bà bật là ô nâng chì hẹt nòm ở châm rá. Chì hẹt nòm ở miên sợi xua sợi đầy. Chì hẹt nòm ở miên miên côl. Bà sân chì bà côl. Mình bàn bà bật là ô. Mình bàn phư nơi sẽ có đầy là ổ tế, sẽ có đầy châm rạch nâng mình miền tế. Chẳng bàn nâng nông bà bột đất sát sát bà. Sẽ mà xâm bột bà rô mô kru bà ông xâm đầy. Thà kà nà bà sân chì bà cùl bà bật là ổ đất tàm phơi cài về cha chất. Nà xâm bầy thang ngày ná, bê ná màu ná có chì bê bà liền là ổ xâm rạp kà. Thôi kì kà nghe tăng buông đầy bà. Bà sân chì dương cầm nọt thà. Bị nâng, thằng ngày nâng, chỉ thằng ngày là ô. Bên tay dương mình bàn bật bật là ô. Với nhà nâng có mình chỉ thằng ngày là ô đã chụp. Rường ra tục lộng bài xem xem trên thầy. Nâng bê đài, bác sĩ mà xâm phút bà rộng bà cụ bà ông xâm đầy. Rường ra nâng mộc chẳng thức bàn bà ông. Bà chùm bà chỉ đọt nâng mộc thà chi vụ. Đại chỉ nhạc thư ở khốt bà giáo khăn nông bà chạy bắn ấy cứ bàn mọi chi vụ khăn nông ca. Khang môn đại thừa khơi bây giờ được khní hay bà rõ đại chìa bằng đất đại bố riêng bà rõp chùi đá tươn ở khăn ông cao nó bàn mà chìa bà xe mà xe mốt bà rộng bà cừu này dân anh ở khăn ông bà chìa đó nó chọp tại bà bà năng anh khá nhầm bà cắt ở nà xe mặt thoại bằng cùm lế châm ràn bà liê.